I feel very positive about it today. We're all in very good spirits. Everybody's here safely, and I'm sure we'll all get back safely as well. And everybody's very excited to be having fun together here today. ចា៎នេះខ្ញុំឈ្មោះ Darlene កូនខ្ញុំឈ្មោះតាំងបញ្ញវត្តរៀននៅសាខា AI សាខា Toul គាត់រៀននៅកម្រិត Kid 1A សម្រាប់ខ្ញុំគិតថាល្អព្រោះដោយសារតែផ្លាស់ប្ដូរបទពិសោធន៍ធម្មតាគាត់នៅរៀនគាត់មើលតែតាមរូបភាពទេតែបើការចាក់ស្ដែងគាត់ទៅខាងក្រៅគាត់អាចនឹងយល់ដឹងបានច្រើនបើមានកម្មវិធីលើកក្រោយទៀតខ្ញុំនឹងអនុញ្ញាតឲ្យកូនខ្ញុំទៅព្រោះដោយសារតែផ្លាស់ប្ដូរអារម្មណ៍របស់គាត់ធ្វើអារម្មណ៍របស់គាត់ស្រស់ស្រាយបានច្រើនជាងមុនហើយយល់ដឹងច្រើនជាងមុនទៀតខ្ញុំគិតថាល្អព្រោះធម្មតាទី1បើសិនជាឲ្យគាត់ជិះឡាននៅក្នុងសាលាឬមួយក៏រួមដំណើរទៅជាមួយមិត្តភ័ក្តិធ្វើឲ្យគាត់យល់ដឹងពីច្បាប់ចរាចរណ៍បានច្រើនមួយទៀតគឺសុវត្ថិភាពហើយធ្វើអារម្មណ៍របស់គាត់យល់ដឹងហើយផ្លាស់ប្ដូរអារម្មណ៍បែបធ្វើដំណើរជាមួយមិត្តភ័ក្តិ There are many very positive benefits the students shall take from today. They have the opportunity to work together in teams and groups. They have the opportunity to explore different areas of this establishment. And what's very important, which I've realized, is many of the activities coincide with our activities in our book, such as shopkeeping or certain things that they're busy having fun with here today. ចាជាចុងក្រោយខ្ញុំសនំពរឲ្យអាណាព្យាបាលទាំងអស់គួរតែជំរុញលើកទឹកចិត្តកូនដើម្បីទៅកម្មវិធីសាលាហ្នឹងគឺផ្ដល់អត្ថប្រយោជន៍ឲ្យច្រើនមែនទែនចំពោះកូនសិស្សចឹងហើយអាណាព្យាបាលទាំងអស់កុំខ្លាចមានបញ្ហាអ្វីកើតឡើងធម្មតាកម្មវិធីរបស់សាលាមួយជំរុញឲ្យកូនសិស្សទៅកម្មវិធីសិក្សានៅខាងក្រៅហ្នឹងគឺល្អសម្រាប់ក្មេងៗច្រើនមែនទែនផ្ដល់ចំណេះដឹងទាំងបទពិសោធន៍ចាអរគុណ Aii, the window to the world.